សម្ដីលើកទឹកចិត្តមួយម៉ាត់ក្នុងគ្រាបរាជ័យមានន័យជាងពាក្យសរសើរក្នុងគ្រាជោគជ័យការនិយាយលើកទឹកចិត្តការលូកដៃជួយជ្រោងគេឡើងនិងការពោលពាក្យសរសើរមួយម៉ាត់នៅគ្រាដែលនរណាម្នាក់បរាជ័យវាពិតជាមានន័យនិងគុណតម្លៃដ៏មហិមាពោលគឺមានន័យខ្លាំងណាស់សម្រាប់អ្នកដែលជួបឧបសគ្គបាក់ទឹកចិត្តនិងអស់សង្ឃឹមឧទាហរណ៍នៅពេលឃើញមិត្តភ័ក្ដិណាម្នាក់បរាជ័យឬកំពុងជួបឧបសគ្គហើយយើងចេះនិយាយពាក្យលួងលោមលើកទឹកចិត្តនិងនិយាយគាំទ្រនោះគេនឹងមានកម្លាំងចិត្តឡើងវិញដូចគ្នាដែរបើយើងឃើញអ្នកស្រីឃ្លានឬអ្នកដែលមានជីវភាពក្រលំបាកហើយយើងឲ្យបាយគេតែមួយចានក៏វាមានន័យខ្លាំងណាស់ដែរគឺធ្វើឲ្យគេសប្បាយចិត្តធ្វើឲ្យគេត្រេកអរហើយគេថែមទាំងដឹងគុណយើងទៀតផងព្រោះជាអ្នកស្រីឃ្លានឬអ្នកកំពុងខ្វះខាតពួកគេមិនចង់បានអ្វីច្រើននោះទេគឺបានអាហារញ៉ាំតែមួយពេលច្រើនណាស់ទៅហើយផ្ទុយទៅវិញពាក្យសរសើរការចែករំលែកនិងការលើកទឹកចិត្តទាំងឡាយនឹងហាក់គ្មានន័យអ្វីទាល់តែសោះបើយើងធ្វើចំពោះនរណាម្នាក់ដែលគេមិនត្រូវការមានន័យថាបើយើងនិយាយសរសើរលើកទឹកចិត្តនឹងចែករំលែកដល់បុគ្គលដែលគេជោគជ័យរួចហើយគឺគ្មានប្រយោជន៍នោះឡើយឧទាហរណ៍បើគេមានហូរហៀរហើយស្រាប់តែយើងយកបាយមួយចាននិងសម្លម្ជូរមួយចានទៅឲ្យគេអាចនឹងមិនសប្បាយចិត្តទេហើយជួនកាលគិតថាយើងមើលងាយគេថែមទៀតផងក៏ថាបានបើយើងឃើញគេជោគជ័យលើអាជីវកម្មអ្វីមួយហើយយើងទៅនិយាយសរសើរគេក៏មិនត្រូវការពាក្យសរសើររបស់យើងដែរដូច្នេះពាក្យសរសើរមួយម៉ាត់ពេលគេបរាជ័យវាមានន័យខ្លាំងបំផុតគឺមានន័យជាងពាក្យសរសើររាប់ពាន់ម៉ាត់នៅពេលគេបានជោគជ័យទៅទៀតចូលរួមជាមួយនឹងសង្គមដោយក្តីស្រឡាញ់ដោយការយកចិត្តទុកដាក់និងដោយការចែករំលែកយើងទាំងអស់គ្នាសុទ្ធតែជាមនុស្សដូចគ្នាតែមួយដូច្នេះហើយសូមចូលរួមចំណែកធ្វើអំពើល្អផ្ដល់សេចក្តីស្រឡាញ់ដល់គ្នាទៅវិញទៅមកពិសេសត្រូវចូលរួមចំណែកចែករំលែកដល់បុគ្គលដែលត្រូវការកម្លាំងចិត្តតាមរយៈពាក្យសម្ដីរបស់យើងអ្នកដឹងទេនៅលើពិភពលោកមានអ្នកប្រាជ្ញជាច្រើនដែលបាននឹងកំពុងអភិវឌ្ឍផ្នែកគំនិតនិងចំណេះដឹងហើយការចែករំលែកនិងបង្រៀននៅផ្នែកគំនិតព្រមទាំងចំណេះដឹងទាំងអស់នោះជាមួយអ្នកដទៃគឺវាជាទម្រង់មួយនៃការងារសប្បុរសធម៌ដើម្បីភាពប្រសើរឡើងនៃមនុស្សជាតិដូច្នេះទើបខ្ញុំតែងនិយាយថាសិល្បៈនៃការជួយគឺការជួយដោយជាក់ស្ដែងសិល្បៈនៃការចែករំលែកគឺចែករំលែកដោយជាក់ស្ដែងប៉ុន្តែការជួយនិងការចែករំលែកពុំមែនតែងតែមានន័យថាការជូនអំណោយឬលុយកាក់អ្វីនោះទេប៉ុន្តែត្រឹមតែពាក្យសម្ដីលើកទឹកចិត្តគេតែមួយម៉ាត់នោះក៏រាប់ថាជាការចែករំលែកដ៏ប្រពៃណាស់ទៅហើយដែរហេតុអ្វីព្រោះការរួមចំណែកជួយដល់សង្គមមិនសន្មត់ថាយើងត្រូវតែបរិច្ចាគលុយឬទ្រព្យសម្បត្តិនោះទេតែបរិច្ចាគត្រឹមតែទឹកចិត្តនិងជួយជាគំនិតនោះក៏ជាសិល្បៈនៃការចែករំលែកជួយដល់សង្គមដែរការដែលមានក្តីស្រឡាញ់ការចេះអធ្យាស្រ័យនិងការអនុគ្រោះនឹងអាចផ្តល់ឲ្យយើងនូវទំនុកចិត្តនិងឲ្យយើងអាចធ្វើនូវរឿងរ៉ាវល្អៗជាច្រើនជូនដល់សង្គមខ្លួនឯងគ្រួសារសហគមន៍ប្រទេសជាតិនិងពិភពលោកដូច្នេះសូមយើងទាំងអស់គ្នាចែករំលែកក្តីស្រឡាញ់ផ្ដល់ក្តីអនុគ្រោះនិងមេត្តាធម៌ដល់គ្នាទៅវិញទៅមកដើម្បីយើងអាចរស់នៅជាមួយគ្នាប្រកបដោយសុខសន្តិភាពក្តីចម្រុងចម្រើននិងការអភិវឌ្ឍន៍